ឬទៅអស់ហើយរើទៅអស់ហើយឯណាតងបងតុងជើជួយរើអីវ៉ាន់ទៅឲ្យបងមៀវហើយពួកនាងធ្វើកាត់ទេឯងគឺបែបនេះឯងប្រើលើការងារនិយាយពីមនុស្សចេតនាប្រើមនុស្សចេតនានិយាយពីការងារពេលវេលាយូរទៅឯងអាចបែងចែកច្បាស់ថាពាក្យណាពិតពាក្យណាមិនពិតដែរទេហតុនកម្មវិធីស៊ីណូរបស់ពួកយើងលើកមុនពេលនេះបានលេខ1ម្យ៉ាងទៀតនៅក្នុងស្ថានីយ៍ក៏បានលេខ1ដែរមែនណាល្អខ្លាំងណាស់ពួកយើងធ្វើបានហើយហតុនអរគុណនាងអរគុណខ្ញុំធ្វើអីទៅកម្មវិធីជជែកកម្សាន្តមាននាងនៅខ្ញុំគឺសប្បាយចិត្តយ៉ាងម៉េចហ្នឹងប្រឡឹងមិនជាប់ខ្លួនសោះមិញនេះមានគេផ្ញើសារមកខ្ញុំស្មានថាអ្នកណារកខ្ញុំតាមប៉ាត់ពាណិជ្ជកម្មសោះកំពុងតែចាំទូរស័ព្ទគេអីខ្ញុំគ្មាននោះទេក៏ហត់អ្នកណាទេអ្នកផ្សេងមិនដឹងតែខ្ញុំដឹងណានិយាយតែឆ្លៀតពេលដែលខ្ញុំមិនរវល់វារឿងអីទេក៏មិនអាចប្រាប់ឯងបានដែរចៃដនឯងជួយវិភាគខ្ញុំតិចទៅសុំនិយាយមកអញថាឈានខៃអ៊ីម្នាក់នេះគេខាន់តាក់តងមកខ្ញុំមួយថ្ងៃហើយពីមុនគេមិនធ្លាប់មានស្ថានភាពបែបនេះទេមានន័យថាម៉េចព្រះអើយសម្លាញ់អញវិញវត្តអស់ហើយតែដឹងអីឈានខៃអ៊ីនេះណាគេគ្រាន់បាមែនរៀនចេះចង់ចាប់តែមានចេតនាដោះលែងមានន័យថាម៉េចខ្ញុំវិភាគអញស្ដាប់ជាទូទៅនៅក្រោមស្ថានភាពបែបនេះបើសិនជាខ្ញុំជួបនឹងមនុស្សម្នាក់មិនតបសាររបស់ខ្ញុំអញ្ចឹងខ្ញុំមិននិយាយច្រើនទេដឹងតែរកគេដាប់ផ្ទះបន្ទាប់មកពេលដែលគេខ្វល់នឹងខ្ញុំហើយខ្ញុំមិនខ្វល់នឹងគេនោះទេនេះហៅថាយកថ្មិញសង់ថ្មិញតើមានបាត់ពិសោធន៍នេះទេបើតាមខ្ញុំដឹងណានេះគឺជាកាកសំណល់ឈានខៃអ៊ីប្រកាសជាមិនមែនទេគេមិនដាប់ថ្នាក់នឹងទេគេមិនមែនជួបគ្រោះថ្នាក់ចរាចរណ៍ទេអត់ទេខ្ញុំមិនមែនមានអីចឹងទេតែអញទូរស័ព្ទសួរគេទេអញនិយាយត្រែងប្រហែលជាគេជួបនឹងគ្រោះថ្នាក់ហើយខ្ញុំត្រូវសួរគេសិនអាឡូឈិនខៃអ៊ីមានរឿងទៅលោករវល់ដែរទេតើមានរឿងទៅក៏គ្មានរឿងអីដែរលោកតើខ្ញុំរំខានលោកហើយមែនទេខ្ញុំគឺចង់សួរលោកថាថ្ងៃនេះសុខសប្បាយជាទេខ្ញុំសុខសប្បាយទេអញ្ចឹងខ្ញុំមិនរំខានលោកទេមានន័យថាម៉េចតែណាខ្ញុំទូរស័ព្ទរកគេខ្ញុំយល់ថាសង្កេតណាម្យ៉ាងទៀតមិនយល់ថាគេចង់ឲ្យខ្ញុំទៅជួបគេនោះទេខ្ញុំប្រាប់អញទៅចាស់មនុស្សប្រុសគឺបែបនេះឯងម្នាក់ពូកែប្រែប្រួលម្នាក់ទៀតគឺមិនឯងនោះទេគឺគេមិនខ្វល់នឹងឯងពួកយើងគឺមិនត្រូវការគេទេតែក្នុងចិត្តខ្ញុំយល់ថាគេដូចជាត្រូវការខ្ញុំខ្លាំងណាស់ខ្ញុំយល់ថាពេលនេះស្ថានភាពគេមិនល្អទេខ្ញុំត្រូវតែទៅមើលគេចាំបាច់សកម្មយ៉ាងនេះដែរហ៎ខ្ញុំច្បាស់កន្លះយ៉ាងនេះផងហីគេច្បាស់ពេកហើយតែក៏មិនអីដែរបើអញទៅក៏ទៅចាន់ហីអញនិយាយត្រែងខ្ញុំទៅហើយអីនេះប្រហែលជាស្នេហារបស់គេហើយលោកសាស្ត្រាចារ្យជី
ពេលធម្មតាសមាគមចិត្តសាស្ត្ររវល់ស្អីខ្លះទេ នៅក្នុងសមាគមមានការបែងចែកបពុធ្ងន់ធ្ងរមនុស្សចាស់កម្លាំងគឺមិនដល់ចិត្តក្មេងៗពោពេញទៅដោយមហិច្ឆតាពេលវេលាក៏ឡងហួសទៅលឿនណាស់ពេលនោះខ្ញុំគឺគិតយ៉ាងម៉េចចង់ពឹងទៅលើកម្លាំងខ្លួនឯងកែប្រែស្ថានភាពបច្ចុប្បន្ន មើលទៅពេលដែលលោកនៅក្មេងនោះគឺប្រកាសជាមានសមិទ្ធផលធំហើយ សមិទ្ធផលធំអីទៅជាមនុស្សលោកសាមញ្ញតែប៉ុណ្ណោះជាច្រើនឆ្នាំមកនេះបញ្ហាដែលគួរតែមាននៅតែមានដដែលខ្ញុំអាចប្រុងប្រយ័ត្នធ្វើការងាររបស់ខ្លួនឯងឲ្យល្អគឺល្អណាស់ទៅហើយពេលធម្មតាឯងគឺលេងអុកដំរីអន្តរជាតិដែរ ត្រូវតែលេងមិនច្រើនទេ កុំដល់ខ្ញុំលេងជាមួយគ្នាទៅ ល្អ ពួកយើងភ្នាល់គ្នាម្ដាយទៅអ្នកដែលឈ្នះអាចនឹងសុំរបស់ម្យ៉ាងពីភាគីបាន ល្អ ដើរមុនទៅ ល្អអត់ខ្ញុំ ត្រូវ មិនក៏លោកចូលចិត្តលេងអុកដំរីអញ្ចឹង អាយុច្រើនហើយត្រូវតែមានចំណូលចិត្តមួយធ្វើឲ្យខួរក្បាលរស់រវើកបន្តិចចាប់ផ្ដើមទៅលេងបានល្អណាស់ក្នុងចំណោមសិស្សរបស់ខ្ញុំកម្រមានមនុស្សលេងរបស់នេះណាស់ហើទុនក៏លេងមិនបានល្អដែរ ជាការប៉ុនហើយតុនមិនសូវចូលចិត្តរបស់អន្តរជាតិទេ ដឹងច្បាស់ម្លេះឯងនឹងគេនិយាយគ្នាយ៉ាងម៉េចហើយ ខ្ញុំសារភាពប្រាប់គេហើយតែត្រូវគេបដិសេធ ហើយឯងពូកែយ៉ាងនេះក៏មិនខ្វះមនុស្សស្រីដែលស្រឡាញ់នោះដែរ ដាច់បំលាស់ទេ ខ្ញុំនិយាយជាមួយជំហាន ចុះលោកសាស្ត្រាចារ្យវិញនោះឆ្នាំនោះគឺតាមស្រឡាញ់អ្នកស្រីជីយ៉ាងម៉េច ខ្ញុំខ្ញុំមិនដែលរៀបការទេ លើកមុនខ្ញុំឃើញកងដៃពណ៌ស្វាយមួយនៅក្នុងផ្ទះរបស់លោកខ្ញុំស្មានថាជារបស់អ្នកស្រីជីទៀតផង មិត្តភក្តិម្នាក់ឲ្យមកខ្ញុំ គ្រាន់តែជាមិត្តភក្តិទេ ថយក្រោយនេះអាចសុំអ្វីបានទៅពិសេសខ្លាំងណាស់ធ្វើពីដៃតែមែនទេ ត្រូវពេលធម្មតាខ្ញុំចូលចិត្តធ្វើហត្ថកម្មខ្លះគឺជាចំណុចចិត្តប៉ុណ្ណោះ ការឆ្លាក់រូបលម្អិតខ្លាំងណាស់អ្នកដែលអាចក្តោបក្តាប់រឿងនេះបានក៏លះបង់ទុកលំបាកជាច្រើនដែលអ្នកផ្សេងមិនយល់ដែរអូមេតប ឯងមានរឿងអីឆាំនិយាយតាមត្រង់ទៅ ឯងហ៊ានធានាថាឯងគ្មានចិត្តអាត្មានិយមអីបន្តិចទេប្រើលេខធ្វើការនិយាយពីមនុស្សចេតនាប្រើមនុស្សចេតនានិយាយពីការងារពេលវេលាយូរទៅឯងអាចបែងចែកច្បាស់ថាពាក្យណាពិតពាក្យណាមិនពិតទេអញ្ចឹងហេតុអ្វីក៏ឯងបោះបង់ចោលនោះគឺមិនមែនជាកម្មវិធីដែលជជែកកម្សាន្តនោះ បងមីវអាចតែពួកយើងនៅជាមួយគ្នាធ្វើកម្មវិធីអ្វីក៏ដូចគ្នាដែរមែនហើយបងមីវកម្រិតជាសង្វាក់គ្នារបស់ពួកយើងក្រុមផ្សេងទៀតអាចព្រៀបជាមួយពួកយើងបានទេ ស៊ីលីគេនិយាយត្រូវពួកយើងគួរតែឆ្លៀតឱកាសមួយនេះធ្វើឲ្យមនុស្សនៅក្នុងស្ថានីយវិទ្យុបានដឹងថាពួកយើងប្រមាណអ្នកមិនមែនជាផ្លែទម្លាប់ឲ្យគេញិចបានតាមចិត្តនោះទេ ចាប់លេខមើលក្នុងម៉ោងតែមួយ អូ
អាចារ្យ ផឹកទៅ អាឡូបងឈៀនខ្ញុំរកបានឯកសារដ៏ល្អមួយហើយពេលនេះខ្ញុំទៅធ្វើដាក់អាយុសុំទោសផងមកជិតពេលហើយបងមើលរបស់នេះទៅគឺខ្ញុំប្រអល់ដួលនៅតាមផ្លូវមិនអីទេរបួសតូចតាចទេបងមើលឯកសារនេះចុះណារូបប្រមាណស្លឹកនេះពួកយើងគួរតែចាប់ផ្ដើមហើយបារអាប់កាផឹកស្រាតែទីនេះម្នាក់ឯងមិនអបសុកទេ បើអត់ต้อง5នាងហើយ ស្រាបៀរ2កែវអរគុណសួស្ដីនេះជាស្រារបស់នាងអរគុណ អរគុណ កុំគួរសមអីសំជើញ តាមពិតមិនថាពីមុនធ្វើពេលវេលាសម្ភារឬមួយក៏ធ្វើកម្មវិធីជជែកគ្នាលេងខ្ញុំគឺមានអារម្មណ៍មួយយ៉ាងខ្ញុំគួរតែក្តាប់ក្តាប់ឲ្យបានល្អខ្ញុំចង់ក្តាប់ក្តាប់វាឲ្យបានល្អ សំសួរលោកមួយសំណួរលោកក៏ព្រោះតែខ្ញុំទៅបោះបង់ចោលកម្មវិធីពេលវេលាបទសម្ភារនេះមែនទេ ហើយតូននាងកុំគិតច្រើនពេកអីឬមួយនេះ ខ្ញុំមិនបានគិតច្រើនទេខ្ញុំដឹងថាប្រកាសជាព្រោះតែខ្ញុំប្រាប់លោកត្រង់ចុះតាមពិតខ្ញុំមកកម្មវិធីមួយនេះក៏ព្រោះតែលោកដែរខ្ញុំយល់ថាអត្ថន័យនិងតម្លៃរបស់កម្មវិធីជជែកកម្សាន្តនៅពេលយប់នេះបានលើសពីអត្ថន័យដែលពួកយើងធ្វើកម្មវិធីជាមួយគ្នាហើយបើមានថ្ងៃណាមួយពួកយើងតាំងពីមិនមែនជាដៃគូនឹងគ្នាទៀតលោកនៅចង់ឲ្យកម្មវិធីមួយនេះមានទៀតដែរទេ ប្រកាសណាស់សង្ឃឹមថាកម្មវិធីមួយនេះកាន់តែធ្វើល្អព្រោះថាអ្នកស្ដាប់ច្រើនត្រូវការនៅក្នុងពេលនេះ ល្អខ្ញុំក៏មិនដឹងថាហេតុអីក៏លោកអាចបោះបង់ចោលកម្មវិធីពេលវេលាបទសម្ភាសន៍ដែរតែខ្ញុំជឿថាឲ្យតែជាការសម្រេចចិត្តដែលលោកធ្វើប្រកាសជាត្រូវខ្ញុំនឹងគ្រប់គ្រងលោក តាមពិតធ្វើពេលវេលាកម្មវិធីសម្ភារលើកណាក៏ត្រូវមានប្រធានបទមានការពេញនិយមតែប្រធានបទនេះស្ថិតនៅព័ទ្ធជុំវិញមនុស្សអភិជនតែបើនិយាយចំពោះខ្ញុំនៅពេលនេះវិញអាចធ្វើឲ្យប្រិយមិត្តស្ដាប់និយាយអំពីពាក្យដែលខ្លួនឯងចង់និយាយចេញមកនេះគឺជាការសំខាន់ជាងតម្លៃដែលមនុស្សបានបញ្ចេញទៅទៀតហើយម្យ៉ាងទៀតអ្នកដែលស្ដាប់ច្រើនតាមរយៈកម្មវិធីរបស់ពួកយើងប្រហែលជាសប្បាយចិត្តឡើង ទុកលំបាកដែលពួកគេជួបនៅក្នុងជីវិតតាមរយៈកម្មវិធីរបស់ពួកយើងអាចនឹងទទួលការណែនាំហើយនេះខ្ញុំមិនអាចបោះបង់ចោលទាំងនេះនោះទេជំរឿនមួយនេះមិនមែនជាជំរឿនរបស់ខ្ញុំតែម្នាក់ឯងនោះទេ ខ្ញុំអាចមើលដឹងថាចាំងមេវទៅឲ្យលោកពិបាកចិត្តណាស់ មនុស្សម្នាក់ៗគឺសុទ្ធតែមានជំរឿនរៀងខ្លួនក្នុងโลกនេះគ្មានវិធីជួបជុំណាដែលមិនចប់នោះទេ ឆាកជីវិតវិញណាចំណត់មួយនេះនៅមានមនុស្សជាច្រើនកំដៅលោកទៀតបោករួមទាំងខ្ញុំដែរ
កាយផឹកស្រាមែនបរោះអាប់កាឲ្យ4កាយទៀតមកអរគុណ មើលតែមិនអន់ទេខំផ្លាញ់ពីមុនឆ្ងាញ់ណាស់ នាងមិត្តចាស់ខ្ញុំបានផ្លាស់ប្ដូរសម្លៀកបំពាក់ដោយខ្លួនឯងខ្ញុំក៏បានទិញខោអាវថ្មីខ្លះដែរតាមឡែកខ្ញុំស្មានថាខ្លួនឯងមិនចូលចិត្តពណ៌របស់ក្មេងស្រីនោះទេប៉ុន្តែពណ៌បែបនេះដូចជាអាចធ្វើឲ្យអារម្មណ៍របស់មនុស្សស្រស់ស្រាយបន្តិចខ្ញុំក៏សាកល្បងយកការចាប់អារម្មណ៍ទៅទុកនៅក្នុងរឿងផ្សេងទៀតខ្ញុំយល់ថារឿងរ៉ាវគួរតែកំពុងរីកចម្រើនហើយខ្ញុំយល់ថាវាឈានទៅរកទិសដៅដែលល្អតើត្រូវដែរទេ ប្រកាសណាខ្ញុំអាចមើលដឹងថានេះមានស្មារតីល្អជាងមុនឆ្ងាញ់ណាស់ក៏សាកល្បងកែប្រែដែរនេះជារឿងល្អមួយនៅមានទៀតទេនៅមានការកែប្រែផ្សេងទៀតដែលអាចប្រាប់ខ្ញុំផងបានទេ មនុស្សប្រុសម្នាក់នោះមករកខ្ញុំទៀតហើយគេអុកខ្ញុំទៅជ្រុងតូចមួយហើយគំរាមខ្ញុំទោះបីជាខ្ញុំស្រែកយំជេរស្ដីគ្រប់យ៉ាងក៏ដោយក៏គេមិនបានធ្វើចំពោះខ្ញុំទេគេបាច់ជានិយាយថាពួកយើងស្ម័គ្រចិត្តទាំងសងខាងគេឆ្លងកាត់ការយល់ព្រមពីខ្ញុំពួកយើងស្រឡាញ់គ្នាប៉ុន្តែនាងដឹងហើយខ្ញុំគ្មានទេខ្ញុំដឹងវាមិនបែបនេះទេនាងគឺត្រូវគេបង្ខំ ប៉ុន្តែគេនិយាយដូចជាមានហេតុផលត្រឹមត្រូវណាស់រឿងនេះធ្វើឲ្យខ្ញុំយល់ថាខ្ញុំចាប់ហើយនាងថាខ្ញុំបានធ្វើការកែប្រែច្រើនយ៉ាងនេះហើយប៉ុន្តែហេតុអីក៏គេនៅតែមិនលើកលែងឲ្យខ្ញុំទៀតហេតុអីក៏គេនៅតែធ្វើបែបនេះចំពោះខ្ញុំ ទីមួយនាងមានធ្លាប់សាកល្បងយករឿងទៅនេះទៅប្រាប់អ្នកផ្សេងទៀតដែរទេ អត់ទេនាងដឹងហើយនោះអាចបំផ្លាញខ្ញុំបានម្យ៉ាងទៀតគឺដូចជាប្រុសម្នាក់ដែលនិយាយយ៉ាងអញ្ចឹងទោះបីជាខ្ញុំនិយាយចេញទៅហើយក៏គ្មានអ្នកណាជឿខ្ញុំដែរ គឺមានរឿងអ្វីកើតឡើងមែនទេតើអាចធ្វើនេះមានចម្លើយដែលប្រកាសយ៉ាងនេះ ព្រោះខ្ញុំដឹងហើយខ្ញុំមិនត្រូវនឹងស្តង់ដាររបស់ពួកគេទេ ស្តង់ដាររបស់ពួកគេគឺជាអ្វីទៅឬក៏នាងយល់ថាមនុស្សបែបណាតើអាចឈានដល់ស្តង់ដាររបស់ពួកគេទៅ នាងមានធ្លាប់ជួបនឹងមនុស្សស្រីបែបហ្នឹងទេពីតូចដល់ធំពួកគេគឺជាក្មេងស្រីឆ្លាតនៅក្រោមការរៀបចំរបស់ឪពុកម្ដាយទៅរៀនដោយភាពត្រឹមត្រូវ ម៉ាអ្នកទាំងអស់គ្នាបញ្ចប់ការងារនៅក្នុងដៃសិនទៅខ្ញុំណែនាំឲ្យស្គាល់ម្នាក់នេះគឺជាមិត្តរួមការងារដែលមកថ្មីសៀវថ្ងៃក្រោយអ្នកទាំងអស់គ្នាត្រូវចេះចុះសម្រុងនឹងគ្នាខំប្រឹងបន្តទៀត ស្នេហា ចាំមិនហ្នឹងឈឺពោះថាមិនទីណែបិទរបស់នេះទៅបិទរួចហើយនឹងបានធូបបន្តិចហើយ រៀបការទៅខ្ញុំយកទៅរៀបការដល់ថ្នាក់ការបង្កើតកូនដែលអាចស្មាត់ដឹងមុនហើយមនុស្សដូចជាពួកគេនេះគេដូចជាគ្មានចំណងហើយក៏គ្មានល្បិចកលអ្វីដែរលក្ខខណ្ឌគ្រួសារមិនអន់ទេដល់ថ្នាក់អនិយាយបានថាល្អទៀតផងហេតុនេះហើយមិនចាំបាច់បារម្ភពីរឿងលុយនោះទេរត់តែមិនចាំបាច់អន្តេសាវាឡើងទៅលើថែមទៀតប្រហែលជាអ្វីដែលពួកគេបារម្ភពិតប្រាកដហើយគឺជាតែទឹកដោះគោដែលនៅក្នុងដៃនេះគឺត្រូវតែដាក់ស្ករប៉ុន្មានភាគតែប៉ុណ្ណោះ អរគុណ ពួកគេតែងតែឆាត់ល្ងងគឺដូចជាពីតូចដល់ធំមិនដែលធ្លាប់ត្រូវសង្គមវាយដល់ថ្នាក់នឹងទីនាងថាមនុស្សស្រីម្នាក់ត្រូវសំណាងល្អប៉ុណ្ណា ឈឺពោះថាមិនទីបិទរបស់នេះទៅនឹងបានធូរហើយ រៀបការទៅទើបអាចធំធាត់ដូចជាពួកគេនេះបានទៅ ហេតុនេះនាងផ្លាស់ប្ដូរការស្លៀកពាក់នាងយល់ថាមានតែខ្លាចតែជាមនុស្សស្រីស្ដាប់បង្កប់ដូចជាពួកគេនិយាយទេតើអាចឈានដល់ស្តង់ដាររបស់ពួកគេបានត្រូវទេមែនហើយខ្ញុំយល់ថាប្រហែលជាមានតែដូចខ្ញុំនេះទេទៅពួកគេអាចជឿខ្ញុំបាន ពេលនេះនាងអាចសាកគិតមើលបន្តិចបាននាងយល់ថាលក្ខណៈពិសេស3យ៉ាងដែលនាងខុសពីពួកគេបំផុតនោះគឺជាអ្វីទៅនាងអាចយកអ្វីដែលនាងគិតឃើញនោះសរសេរនៅលើកាត3ស្លឹកនេះបាន
ការរកស៊ីដ៏ធម្មរបស់លោកឈីននេះនិយាយចំពោះលទ្ធផលការងារនៅក្រុមរបស់យើងគឺសំខាន់ណាស់2ខែខ្ញុំមិនខ្វល់ថាពួកអញប្រើវិធីណាទេត្រូវតែយកកិច្ចសន្យាមួយនេះឲ្យបានពួកអញក៏ដឹងថាចាប់តាំងពីខែមុនមកតំណែងជាប្រធានផ្នែកគឺទំនេររហូតឱកាសសម្រាប់មនុស្សដែលបានត្រៀមលក្ខណៈ ប្រធានកិច្ចសន្យានេះអាចប្រគល់ឲ្យខ្ញុំសាឡបងតើបានដែរទេកាលពីមុនខ្ញុំមិនដែរប្រឆាំងនឹងចំណងនោះទេអ្វីក៏បាត់បង់ពីមហិច្ឆតារបស់ខ្លួនឯងដែរខ្ញុំសារភាពថាខ្ញុំចង់ឡើងទៅលើខ្ពស់ទោះបីជាខ្ញុំដឹងច្បាស់ថាមានពេលខ្លះវាឡើងទៅលើកាន់តែខ្ពស់លោកឈីខ្ញុំជឿនលោកមួយទៀតជូនអ្នកទាំងអស់គ្នាផងលេវុយតើនាងចង់និយាយថាវាឡើងកាន់តែខ្ពស់គឺនឹងធ្លាក់មកកាន់តែខ្លាំងមែនទេបងមួយថ្ងៃនេះតុបតែងខ្លួនស្អាតមែនបើបែបនេះគឺពិតជាខ្លាញ់ពួកយើងទប់អារម្មណ៍មិនជាប់ខ្លាំងណាស់ឬមួយមិនតែថ្ងៃនេះទេមិនមែនទេប្រកាសជាមិនមែនខ្ញុំធ្វើបែបនេះទុកថារកកំផិលដែរទេតាមប៉ិននាងបានបដិសេធនឹងគេហើយនាងគ្រាន់តែប្រាស់អិរិយាបថមួយដែលធ្វើពុតជាមិនចាប់អារម្មណ៍នឹងការបដិសេធនឹងគេប៉ុណ្ណោះនាងមិនបានអនុញ្ញាតឲ្យប្រុសម្នាក់នេះធ្វើការប៉ះពាល់នឹងមួយជំហានទៀតទេប៉ុន្តែខ្ញុំមិនបានច្រានគេចេញតែម្ដងទេនេះគឺខ្លាញ់តែជាកំហុសរបស់ខ្ញុំហើយមនុស្សទាំងអស់គឺអាចចាប់ចំណុចនេះបានជាប់គឺសត្វតែចង្អុលមកខ្ញុំជាស្ដីខ្ញុំថានេះគឺនាងសាំងឡើងដល់ខ្លួនឯងនាងសំមកហើយអ្នកគ្រូហានាងថាតេរឿងទាំងអស់នេះពិតជាកំហុសរបស់ខ្ញុំពិតមែនទេប្រកាសជាមិនមែនហើយខុសត្រង់អ្នកប្រាស្រ័យអំពើហិង្សាម្នាក់នោះមិនតេតទៅនឹងនាងអីបន្តិចនោះទេប្រហែលហើយតែមានអ្នកខ្លះមិនចាប់អារម្មណ៍នៅរឿងទាំងអស់នេះទេពួកគេមានតែនិយាយថាឮថាគេត្រូវតែចូលក្រុមហ៊ុនកន្តសាវាឡើងលើខ្ញុំមើលទៅអ្វីដែរមិនធម្មតានោះទេខ្ញុំឮថាគេនឹងភ្ញាក់ដល់មកថ្មីម្នាក់នោះមានព័ត៌មានអាស្រ័យទៀតផងផាក់សវឹងយ៉ាងនេះមិនចេះគិតសោះអញយល់ថាលោកឈីម្នាក់នោះដូចជាមានចិត្តចំពោះលីវួយដែរទេនិយាយស្អីហ្នឹងលោកឈីមានលក្ខខណ្ឌល្អចាស់នេះបើពិតជាពេញចិត្តនឹងគេមែនអញ្ចឹងគេចំណេញហើយក៏ត្រូវដែរធ្វើពុតស្អីទៅបាទនេះពុតជាបរិសុទ្ធពិតមែនស្លៀកពាក់បញ្ចេញសាច់យ៉ាងនេះធ្វើអីចង់ឲ្យគេមើលណាស់ទៅលេវុយអ្នកគ្រូហាមើលចាស់ខ្ញុំមិនតន់បាននិយាយអីផងពួកគេក៏ដាក់ទោសច្រើនយ៉ាងនេះមកឲ្យខ្ញុំទៅហើយព្រោះតែខ្ញុំចង់វាឡើងទៅខាងលើព្រោះតែខ្ញុំមិនបានអប់រំខ្លួនឯងឲ្យបានល្អព្រោះខ្ញុំមិនមែនជាមនុស្សស្រីដែលល្អដូចជាពួកគេនិយាយនោះទេហេតុនេះតាមពិតមិនថាខ្ញុំនិយាយការពិតចេញមកឬក៏អត់ទេរឿងទាំងអស់នេះសុទ្ធតែខ្ញុំសាំងឡើងដោយខ្លួនឯងទាំងអស់ល្អអញ្ចឹងពេលនេះពួកយើងលើកឧទាហរណ៍បន្តិចបើថ្ងៃដែលរឿងរ៉ាវកើតឡើងនោះនាងមិនបានស្លៀកពាក់សិចស៊ីយ៉ាងនេះនាងខ្លាចទៅជានារីស្ដាប់បង្គាប់ដោយតែពួកគេនិយាយនោះនាងយល់ថាអាចមានរឿងអ្វីកើតឡើងទៅស្រីស្អាតដូចកើតឡើងទៅសុំទោសផងលោកឈីខ្ញុំពិតជាមិនសូវចេះផឹកស្រាទេមិនចេះផុតទេអញ្ជើបើមិនចេះផុតទេនិយាយពីការងារយ៉ាងម៉េចទៅលោកឈីលោកកុំខឹងអីណាមានរឿងស្អីហ្នឹងណែខ្ញុំប្រាប់នេះចុះណា
បើនាងមិនផឹកស្រានេះទេអញ្ចឹងគឺមិនទុកមុខឲ្យខ្ញុំទេ អត់ទេលោកឈីលោកឈីខ្ញុំជូនលោក ផឹកបន្តិចទៀតទៅអញ្ចឹងគឺល្អខ្លាំងណាស់អាចផឹកស្រាបានគឺពួកយើងអាចនិយាយពីការងារបានហើយមែនទេត្រូវទេមិនអន់នោះទេឈ្មោះថាលីមួយមែនទេមកខ្ញុំជូននាងមួយកែវដែរ ហេតុនេះមិនថានាងចង់វាឡើងទៅខាងលើប៉ុណ្ណាមិនថានាងរំខ្លួនឯងឲ្យចិត្តប៉ុណ្ណាមិនថានាងធ្វើឲ្យខ្លួនឯងប្រែជាល្អឥតខ្ចោះប៉ុណ្ណាតែនាងនៅតែជានាងនៅតែមិនអាចកែប្រែកំណត់របស់អ្នកប្រាស្រ័យអំពើហិង្សានោះដែរនាងអាចយល់ថានាងល្អឥតខ្ចោះបានតែនាងមិនអាចព្រោះតែបែបនេះហើយយល់ថាជាបញ្ហាខ្លួនឯងទេនាងដឹងទេការកាត់ឡើងនៃរឿងចាប់ក្តីរំលោភមានតែមូលហេតុមួយប៉ុណ្ណោះនោះគឺជាជនល្មើសចាប់រំលោភពេលនេះពួកយើងមកមើលកាត3ស្លឹកនេះទៀតទៅចំណងរកកំផែនខ្ញុំមិនល្អឥតខ្ចោះនេះគឺនាងសរសេរខ្ញុំគិតថាពេលនេះនាងអាចហាយពួកវាចោលឲ្យអស់បានពេលសម្ដីទាំងនេះប្រហែលជាអាចខ្លាយទៅជាកម្រិតស្នៀតដែលគេវាយប្រហារនាងនៅថ្ងៃក្រោយក៏អាចខ្លាយទៅជាលេសដែលជនប្រាអំពើហិង្សានោះធ្វើខុសដែរល្អណាស់គ្មាននរណាម្នាក់ដែលអាចបដិសេធនឹងការឈឺចាប់ដែលនាងធ្លាប់ឆ្លងកាត់នោះបានទៀតទេស្រាប់ពេលនោះក៏គ្មាននរណាម្នាក់អាចបដិសេធនឹងនាងព្រោះតែរឿងនេះបានដែរមិនហើយមិនអីទេសួស្តីលោកឈីស្រីលោកឈីស៊ីមួយក៏នៅដែរខានជួបគ្នាយូរណាស់មកហើយត្រូវហើយមានរឿងមួយចង់សួរនាងបន្តិចគម្រោងបណ្ដាក់ទុនដែលនាងឲ្យខ្ញុំនោះគឺខ្ញុំមើលរួចទៅហើយតែខាងក្នុងមានបញ្ហាមួយខ្ញុំមិនសូវយល់ហេតុអីក៏ផ្នែករបស់ពួកនាងចង់យកការបណ្ដាក់ទុន 20% របស់ខ្ញុំទៅទុកនៅផ្នែកបច្ចេកវិទ្យាអញ្ចឹងតែមិនជាផ្នែកអ៊ីនធឺណិតដែលនិយាយលោកឈីបញ្ហាមួយនេះពាក្យប្រមាណម៉ាត់នេះគឺបកស្រាយមិនច្បាស់លាស់ទេថ្ងៃក្រោយខ្ញុំនឹងឲ្យប្រធានផ្ដល់ចម្លើយឲ្យលោកទៀតលោកឈីសុំទោសសុំឯងនេះមិនបានបុកត្រូវនាងទេមិនអីទេលីវខ្ញុំយ៉ាងម៉េចធ្វើពុតស្អីទៅក្រែងថ្ងៃនោះនាងស្ដាយសុកណាស់ហើយ
លោកធ្វើឲ្យខ្ញុំយល់ថាខ្ពើមខ្លាំងណាស់លីវួយក្រែងពួកយើងទាំងពីរអ្នកស្រឡាញ់គ្នាតើខ្ញុំធ្វើមិនបានល្អត្រង់ណាខ្ញុំអាចធ្វើឲ្យនាងល្អជាងនេះទៀតជាការពិតនៅពេលដែលវាយតួអក្សរទី1ចេញមកខ្ញុំធ្លាប់មានការរើបំរាស់អស់ជាច្រើនរាត្រីខ្ញុំក៏ធ្លាប់គិតថាធ្វើឲ្យការឈឺចាប់ពីមុននោះរលាយបាត់ទៅតាមពេលវេលាដែរស្នាមរបួសទាំងអស់នោះគឺតែងតែរំលឹកខ្ញុំថាការចោះញោមគឺជាអ្វីដែលធ្វើឲ្យខ្លួនឯងឈឺចាប់បំផុតប្រហែលជាពេលដែលមានរឿងរ៉ាវរបស់ខ្ញុំត្រូវនិយាយចេញមកហើយនោះគឺមិនអាចទទួលយកបាននៃការយោគយល់ពីអ្នកទាំងអស់គ្នាទេតែខ្ញុំនៅតែចង់ឲ្យមនុស្សជាច្រើនដឹងពីទុក្ខកំហុសរបស់បិសាចម្នាក់នោះខ្ញុំត្រូវគេចាប់រំលងគេឆ្លៀតពេលដែលខ្ញុំផឹកស្រាស្វឹងហើយក៏ចាប់រំលោភខ្ញុំយល់ថាខ្លាចណាស់ខ្ញុំរើបំរាមមិនបានទេមិនអាចប្រឆាំងបានទេខ្ញុំមិនដឹងថាហេតុអីទេតែខ្ញុំដឹងច្បាស់ណាស់ខ្ញុំមិនសុខចិត្តទេប្រហែលជានៅពេលដែលខ្ញុំនិយាយពីការពិតចេញមកនោះគ្មានអ្នកណាគេជឿខ្ញុំទេតែខ្ញុំគិតថាខ្ញុំត្រូវតែនិយាយចេញមកហេតុអីបានជាអ្នកចាប់រំលោភគេឈរនៅលើទីខ្ពស់ធ្វើពុតដូចជាគ្មានរឿងអីកាត់ឡើងហេតុអីបានជាអ្នករងគ្រោះបែរជាប្រុងប្រយ័ត្នដល់ថ្នាក់នេះបន្ទាបខ្លួនឯងថ្ងៃនេះខ្ញុំសរសេររឿងទាំងអស់នេះចេញមកមិនមែនព្រោះតែចង់បានការអាណិតអាសូរនិងចាប់អារម្មណ៍ពីអ្នកទាំងអស់គ្នាទេនិងទទួលស្គាល់នៅអ្វីគឺព្រោះតែខ្ញុំដឹងថារឿងនេះគឺព្រោះតែខ្ញុំឈឺចិត្តខ្លាំងពេកនាងត្រូវដឹងថានេះមិនជាកំហុសរបស់នាងទេគ្មានអ្នកណាម្នាក់អាចបដិសេធនឹងការឈឺចាប់ដែលនាងធ្លាប់ឆ្លងកាត់បានទេស្រាប់ពេលនោះក៏គ្មានអ្នកណាម្នាក់អាចបដិសេធនឹងនាងព្រោះតែរឿងមួយនេះដែរខ្ញុំនឹងគ្រប់គ្រងនាងនេះមិនមែនជាកំហុសរបស់ខ្ញុំទេក៏ដើម្បីឲ្យបងប្អូនដែលមានការឆ្លងកាត់ដូចជាខ្ញុំនេះដឹងថានេះមិនមែនជាកំហុសរបស់ពួកយើងនោះទេចាំមើលរឿងនឹងវាយ៉ាងម៉េចខ្ញុំក៏មិនទាន់ដឹងដែរនឹងមកជុំគ្នាហើយលោកយាលោកយាលោកយាចឹងពួកយើងចាប់ផ្ដើមទៅអញ្ចឹងពួកយើងគឺចាប់ផ្ដើមតែមកទៅថ្ងៃនេះគឺខ្ញុំមកស្ដាប់ខ្ញុំជាអ្នកក្រៅម្នាក់ថ្ងៃ
ថ្ងៃនេះគ្រាន់តែមកធ្វើជាសាក្សីប៉ុណ្ណោះពួកលោកចាប់ផ្ដើមទៅ លោកដាក់ខ្លួនពេកហើយពេលនោះបើកុំតែជីមិញឆុងលោកក៏មិនអាចទៅជីអញ្ចឹង ថ្ងៃនេះមិននិយាយពីរឿងនេះទេប្រធានបទនៅថ្ងៃនេះគឺឧទ្ទេសនាមអ្នកថ្មី លោកយើងគឺបានដឹងច្បាស់ចិត្តទលាយមែនតែខ្ញុំធ្លាប់ឮថាបុនលៀងម្នាក់នេះនៅក្មេងមានសមត្ថភាពមិនទុកថាអ្នកថ្មីនោះទេយើងអាចទុកចិត្តបាន យ៉ាងណាមិនដែលបង្ហាញមុខមាត់ជាផ្លូវការគេឈ្មោះនៅតែមិនសូវមានដដែលសមាគមត្រូវតែរីកចម្រើនត្រូវការទទួលយករបស់ថ្មីខ្លះដែរ បុនលៀងមានសមត្ថភាពវាជារឿងល្អពួកយើងគឺអាចជួយរុញច្រានគេបានក៏ប៉ុន្តែជីមិញឆុងវិញនោះ ពួកលោកគ្រាន់តែធ្វើការបោះឆ្នោតទៅចុះបញ្ហាផ្សេងទៀតទូខ្ញុំជាអ្នកដោះស្រាយ មានពាក្យលោកមួយម៉ាត់នេះណាពួកយើងប្រមាណអ្នកគឺទុកចិត្តហើយបើកុំទៅលោកស្រាវជ្រាវរឿងមួយនេះតាមពិតទៅពួកយើងទាំងអស់គ្នាចង់ឲ្យលោកដឹកនាំពួកយើងទាំងអស់គ្នានឹងច្រើនជាងលោកអាចទុកចិត្តបានមែនណាខ្ញុំសរសើរ និយាយអ្វីខ្ញុំស្ដាប់មិនច្បាស់ទេតែในនេះគឺខ្ញុំយល់មនុស្សដែលពួកយើងលើកនោះមិនចង់ឲ្យខ្លាំងពេកទេខ្លាចតែគេមានគំនិតរបស់ខ្លួនឯងច្រើនពេកវាមិនសូវល្អដល់ ដែលកាន់ពេងបើខ្សោយពេកនោះគឺងាយនឹងកាន់មិនជាប់គឺបាញ់ចែកមិនស្មើគ្នាទេបានអ្នកទាំងអស់គ្នាសង្ឃឹមថាមានទឹកតែពេញពេងគឺរស់នៅបានល្អហើយនោះអញ្ចឹងប្រកាសជាត្រូវចែកគ្នាស្មើហើយបែបនេះទៅយូរអង្វែងជួបគ្នាលើកដំបូងតែមួយពេងនេះខ្ញុំជូនអ្នកទាំងអស់គ្នា ផឹកឆ្អែតហើយរឿងដែលពួកយើងគួរធ្វើចាប់ផ្ដើមទៅ លោកយាតាមពិតផ្ទៃក្នុងពួកយើងគ្មានយោបល់ទេឲ្យតែនៅខាងមិត្តចាស់របស់លោកគ្មានបញ្ហាទៅគឺបានហើយយ៉ាងម៉េចដែរមិនដែរបើពួកលោកសិតតែគ្មានយោបល់នោះអញ្ចឹងគឺបង្ហាញអេរិយាបថមកចុះ ចាប់ផ្ដើមទៅខ្ញុំរកខ្ញុំម្នាក់ផង ពិធីផឹកតែអ៊ូអរយ៉ាងនេះក៏មិនប្រាប់តាកាចាស់ខ្ញុំនេះមួយម៉ាត់ដែរប្រហែលជាសាយថាខ្ញុំអាយុច្រើនតាមជំហានរបស់ពលលោកក៏មិនទាន់ទេពិតជាស្មានមកដល់ថានៅទីនេះបានជួបនឹងមិត្តចាស់ម្នាក់នេះទៀតផងក៏ដូចជាមិនចិត្តដិតយ៉ាងនេះដែរគ្រាន់តែពេលដែលនៅក្មេងល្ងងខ្លៅធ្លាប់មានចំណុចប្រសពខ្លះប៉ុណ្ណោះ晨曦绽放出一朵花语，这里有你与咖啡的香气，无论是阴霾转雨，还是天气忽然
放弃，我都想和你在一起。一阵雨轻轻地远远地飘出了天际，也带走我蓝色和多云的回忆。晴朗如歌的风景，也看见你亮如星辰的眼睛，它温暖我的笑容，倾听我真实的声音，给我最温柔的回忆。看见了牵你的手，我能感受到你的心。